ងប្អូនកំពុងរក Ford Va Truck មែនអត់មកឥឡូវនេះខ្ញុំសូមបង្ហាញជូននៅ Ford Va Truck មួយគ្រឿងបាទទុកមកបងប្អូនអរគ្នា Ford គឺនៅក្នុងស្រុកខ្មែរយើងជាប្រភេទ Pick up បាទលេខ1ហ្មងបាទខ្ញុំហ៊ាននិយាយថាលេខ1ដោយសារអីគឺលក់ដាច់ខ្លាំងមែនតើហើយសម្រាប់អតិថិជនប្រើប្រាស់គឺរថយន្តរបៀបកៅ Pick up ឡានដឹកមានតែ Ford ទេបងប្អូនណាបាទដែលពេញនិយមហើយបើសិនជាឡានមកទឹកវិញគឺកម្រណាស់បងប្អូនណាកាត់មកកាត់មកលក់ចេញកាត់មកលក់ចេញដោយសារមានអតិជនគាត់សួរច្រើនបាទអញ្ចឹងទុកមកបងប្អូនអរគ្នាមកគ្រឿងនេះគឺជាប្រភេទ Ford Va Truck ឆ្នាំ2020បាទបងប្អូនឥឡូវសុំមើលរូបរាងមកជុំសិនបាទបើនិយាយពីទឹកឆ្នាំបងប្អូនអើយបាទគឺនៅថ្មីស្ទើរតែ99%ជាប្រភេទរថយន្តស្លាកលេខភ្នំពេញក្បាលបេកបាទបងប្អូនឃើញមាន sensor ខាងមុខ4គ្រាប់ខាងក្រោយ4គ្រាប់បាទឡាននេះគឺជាប្រភេទ option wall truck បងប្អូនណាជាប្រភេទ option កប់សេរីហើយបាទម៉ាស៊ីន 3.2 បបលេខ6វាអូតូអូខេឥឡូវសូមមើលមកជុំសិនឈ្នន់ជន់បាទមានការ decor ផ្លិតទឹកណាបាទមានព្រំខាងក្រោយនេះបងប្អូនស្អាតហ่ะស្រួលតោងនិយាយទៅដាក់តែប៉ុណ្្នឹងស្អាតខ្ញុំអត់ចាំបាច់ដាក់ឡើងពេញទេដោយសារស្រួលដឹកអីវ៉ាន់អូខេបងប្អូនអរគ្នាខាងក្រោយគឺមាន sensor 4គ្រាប់បាទដូចគ្នាបាទបងប្អូនដែលត្រូវការឡានដឹកអីបាទតម្លៃ 30,000 ជាងត្រូវប៉ាន់មកបងប្អូនអរគ្នាបាទបើយើងទិញថ្លៃបាទអាសេរីខ្ពស់ក៏តម្លៃ 50,000 ជាងដែរបាទ022អីបើសិនជារាប់ទៅ 70,000 ជាងអូខេឥឡូវយើងមើលផ្នែកខាងក្នុងតិចនិយាយពីខាងក្នុងថ្មីបាទ classic ហ្មងបើសិនជាជាក់ស្រេបបាទមានអេក្រង់កំសាន្ត touch screen បាទភ្ជាប់ bluetooth បានបាទចាក់ចម្រៀងបរោះបាទឡាន Ford បងប្អូនអាចជិះលក្ខណៈដឹកអីវ៉ាន់ក៏បានជិះលក្ខណៈគ្រួសារក៏បានគឺ multi option ហ្មងបាទកៅអីក្តោបស្បែកបាទអង្គុយទៅតិចខ្នងបាទលហើយគូតបាទជាពិសេសឡាន Ford នេះគឺមានកៅអីចុចបងប្អូនណាបាទមិនមែនកៅអីយើងសារ៉េដៃ manual ទេបាទផ្នែកខាងក្រោយបងប្អូនផ្នែកខាងក្រោយគឺស្មើនឹង Longer ហើយបាទតលាយអីបងប្អូនអាចជិះលក្ខណៈដឹកក៏បានជិះលក្ខណៈគ្រួសារក៏បានបាទហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលគាត់ចូលចិត្តប្រភេទឡានដឹកបាទគាត់រក Ford មកទឹក020ស្លាកលេខឲ្យស្រេចបាទស្លាកលេខក្បាល B បាទខ្ញុំសូមណែនាំរថយន្តមួយគ្រឿងនេះបាទធានាជូនឡាននេះក៏អត់មានកាត់តស្ងោដោពណ៌ទេបាទសម្រាប់បងប្អូនដែលទិញលុយសុទ្ធបងប្អូនកាន់លុយលើ 30,000 សម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលបងរំលោះបាទពុកម៉ែបងប្អូនអ្នកគ្នាអាចកាន់លុយ2000 3000 4000 5000បាទយកឡាននេះជិះបានហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បងរំលោះបងប្អូនមានត្រឹមតែឯកសារ2សន្លឹកអត្តញ្ញាណប័ណ្ណនិងសៀវភៅគ្រួសារបងប្អូននឹងបានឡានប្រើប្រាស់លៀមធានាថាដាក់ថ្ងៃហ្នឹងបាទខានស្អែកដកឡានទៅផ្ទះ020វ៉ាល់ត្រាក់មកមកយកមកគ្រឿងនៃអេសអូតូឥឡូវនេះបាទរឿងណាបងប្អូនអរគ្នាតែយូរគេយកបាត់ហើយអេសអូតូសាងទំនុកចិត្តធានាគុណភាពនិងផ្ដល់សេវាកម្មល្អជូនលោកអ្នក